គោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនអ្នករស់នៅក្នុងស្រុកនិងក្រៅស្រុកជាទីមេត្រីវិលមកជួបនឹងខ្ញុំឆានែលព័ត៌មានខ្មែរក្នុងពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានដែលទាក់ទងនឹងសង្គមសិល្បៈមកចែកជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបានស្ដាប់កំសាន្តហើយអត្ថបទនេះដែរមានចំណងជើងថាធីណាតាប្រាថ្នាជួបបុរសល្អនៅអូស្ត្រាលីអញ្ចឹងមានន័យថាគាត់ចេញទៅសម្ដែងនេះគាត់ប៉ងនឹងជួបបុរសល្អទៅហ្មងប្រិមិត្តអញ្ចឹងកុំឲ្យខាតពេលវេលាយូរសូមនាំអារម្មណ៍ប្រិមិត្តទាំងអស់គ្នាតាមដានស្ដាប់នឹងខ្ញុំបាទដូចតទៅតែមុននឹងតាមដានស្ដាប់សូមប្រិមិត្តទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីថ្មីបន្ថែមទៀតបន្ទាប់ពីអតីតគូដណ្ដឹងបិទសិទ្ធមិនឲ្យទៅសម្ដែងនៅក្រៅប្រទេសរយៈពេល2ឆ្នាំនៅល្ងាចថ្ងៃទី11ធ្នូម្សិលមិញនេះធីណាតាបានហោះទៅសម្ដែងមកអួតសម្រស់រោប្រាក់នៅលើទឹកដីអូស្ត្រាលីជាថ្មីក្រោយពេលប្រជាស្នេហ៍គណៈដែលនាងបង្ហាញថាបើជួបបុរសល្អបើអាចផ្ដល់សុភមង្គលឲ្យនាងបាននាងនឹងចង់ផ្ញើវាសនានៅលើដីកោះដ៏ត្រជាក់នោះតែម្ដងធីណាតាបានថ្លែងឲ្យដឹងមុនពេលឡើងយន្តហោះនៅព្រលានយន្តហោះអន្តរជាតិភ្នំពេញថានាងបានខកខានចេញទៅសម្ដែងក្រៅប្រទេសរយៈពេល2ឆ្នាំមកហើយដោយសារតែអតីតគូដណ្ដឹងលោកមនកុងអខាំងផ្លូវប៉ុន្តែក្រោយចៃផ្លូវគ្នានាងចាប់ផ្ដើមមានឱកាសលេងសិល្បៈពេញទំហឹងជាថ្មីហើយក៏អក្រសោបានទីផ្សារចេញទៅសម្ដែងនៅអូស្ត្រាលីធីណាតាបន្ថែមថាការសម្ដែងនៅអូស្ត្រាលីលើកនេះជាលើកទី6ហើយដែលក្រុមសម្ដែងជាច្រើនរត់ក្នុងរយៈពេល3ខែជាមួយនឹងតារាចម្រៀងនិងតារាសម្ដែងចំនួន3នាក់ទៀតដូចជាលោកអផាយ៉ាតអកញ្ញាខារ៉ានិងលោកពូសុគីហៅញ៉ាញ់ធីណាតាក៏បានឲ្យដឹងថាក្រៅពីប្រទេសអូស្ត្រាលីកន្លងមកនាងធ្លាប់ទៅសម្ដែងនៅប្រទេសបារាំងអង់គ្លេសអាល្លឺម៉ង់និងប្រទេសជប៉ុនផងដែរហើយការចេញទៅសម្ដែងនៅអូស្ត្រាលីលើកនេះនាងរំពឹងថានឹងទទួលបានជោគជ័យដោយការសម្ដែងលើកមុនលើកមុនដែរត្បិតអីការចេញទៅសម្ដែងលើកនេះនាងបានត្រៀមបទចម្រៀងពីដើមពីដើមជាច្រើនដើម្បីឲ្យបងប្អូននៅទីនោះរាំលេងកំសាន្តខណៈដែលនាងក៏បានត្រៀមសម្លៀកបំពាក់បែបប្រពៃណីខ្មែរជាច្រើនឈុតណាតាបន្តថាក្រោយបញ្ចប់ការសម្ដែងរយៈពេល3ខែនាងក្រោងបន្តវីសាពេល3ខែបន្ថែមទៀតផងដែរដើម្បីបើកហាងកាហ្វេត្រង់ត្រីតូចមួយជាមួយនឹងមិត្តភ័ក្តិនៅអូស្ត្រាលីពលគឺនាងចង់រូស៊ីបើកមុខជំនួញនៅទីនោះតែម្ដងតារាសម្បូរប្រុសចង់រោមរូបនេះអះអាងថាទំនាក់ទំនងរវាងនាងនិងអតីតគូដណ្ដឹងលោកមនកុងមិនអាចផ្សះផ្សាបានទេពលគឺការចេញទៅសម្ដែងនៅអូស្ត្រាលីលើកនេះប្រសិនបើជួបបុរសល្អអាចមើលថែផ្ដល់សុភមង្គលឲ្យនាងបាននាងនឹងពិចារណាក្រាបផ្ទឹមបង្កើតគ្រួសារនៅទីនោះតែម្ដងម្យ៉ាងឱកាសចេញទៅសម្ដែងនៅក្រៅប្រទេសកន្លងមកនាងហាក់ពេញចិត្តចង់រស់នៅនឹងរោស៊ីនៅទីនោះគណៈដីកោះដ៏ត្រជាក់មួយនេះក៏មានប្រជាជនខ្មែររស់នៅច្រើនផងដែរបាទអញ្ចឹងអត្ថបទនេះសូមបញ្ចប់តែប៉ុណ្ណេះសូមប្រិយមិត្តទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទនៅមួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណ